សូមជូនរឿងព្រាយខ្លាប៉ះសង់ធុដងនៅក្នុងព្រៃលើភ្នំលាតសន្ធឹងដល់វែងអន្លាយដែលសម្បូរទៅដោយដើមឈើតូចធំដុះស្គីស្កាស់បង្កើតបានទៅជាទិដ្ឋភាពដ៏ខៀវស្រងាត់លើភ្នំដែលគ្របដណ្ដប់ទៅដោយព្រៃឈើដែលជាជម្រកសត្វព្រៃជាច្រើនប្រភេទនារដូវក្តៅដើមឈើមួយចំនួនក៏រុះរោយជ្រុះស្លឹកទៅតាមធម្មជាតិរបស់វាក្នុងគ្រាមួយនោះមានលោកឪមួយអង្គដែលជាព្រះសង្ឃធុដងបាននិមន្តចូលក្នុងព្រៃអដ្ឋានមួយដើម្បីធ្វើវិបស្សនាតាំងសមាធិនៅក្រោមដើមឈើធំមួយដើមក្នុងព្រៃជ្រៅគ្រានោះលោកតាម្ចាស់ស្រុកដែលថែរក្សាព្រៃនោះក៏បានបង្ហាញខ្លួនឡើងហើយក៏បានប្រែក្រឡាជាបរិសម្នាក់ហើយដើរមករកព្រះអង្គធុដងនោះពេលទៅដល់ហើយអ្នកតាម្ចាស់ស្រុកក៏បានទូលព្រះអង្គថាព្រះដៃជគុណម្ចាស់នៅក្នុងព្រៃអដ្ឋាននេះពោពេញទៅដោយគ្រោះថ្នាក់ដែលសម្បូរទៅដោយពពួកអមនុស្សនិងព្រាយបិសាចហើយរឿងដែលកាន់តែគ្រោះថ្នាក់នោះគឺមានព្រៃខ្លាដ៏កាចសាហាវចំនួន2ក្បាលដែលវាកំពុងតែរស់នៅក្នុងព្រៃនេះអ្នកតាម្ចាស់ស្រុកនោះក៏បាននិយាយដាស់តឿនដល់លោកឪបន្តទៀតថានៅក្នុងព្រៃនេះទោះបីជាមានរឿងអ្វីក៏ដោយហាមប្រមាថជាដាច់ខាតបើពុំដូច្នោះទេប្រាកដជាជួបគ្រោះថ្នាក់ជាក់ជាមិនខានគឺត្រូវតែប្រុងប្រយ័ត្នខ្លួនជានិច្ចបន្ទាប់ពីបានទូលចប់ហើយអ្នកតាម្ចាស់ស្រុកនោះក៏បានបាត់ស្រមោលចេញពីទីនោះទៅលោកឪធុដងក៏បានគង់ស្នាក់អាស្រ័យនៅក្នុងព្រៃនោះដោយពេលលោកឪធុដងគង់នៅក្នុងព្រៃនោះអស់រយៈពេល3យប់លោកឪពុំជួបរឿងចម្លែកនៃប្រពួកព្រាយបិសាចនោះទេគឺលោកឪបានជួបតែពពួកអមនុស្សដែលបានមកសុំបុណ្យពីលោកឪដោយពួកគេត្រូវការបុណ្យជាច្រើនដើម្បីទៅចាប់ជាតិនិងចាប់កំណើតក៏ប៉ុន្តែនៅយប់ទី4នៅពេលដែលលោកឪគង់សម្រាកនៅក្នុងព្រៃអដ្ឋាននោះរឿងចម្លែកនិងគ្រោះថ្នាក់ក៏បានចាប់ផ្ដើមកើតមានឡើងចំពោះលោកឪក្នុងយប់នោះបន្ទាប់ពីព្រះអង្គធ្វើវិបស្សនាបដិបត្តិធម៌ហើយព្រះអង្គក៏បានសឹងលង់លក់រហូតទៅដល់ពាក់កណ្ដាលអាធ្រាត្រកំពុងតែលង់លក់ក៏ស្រាប់តែមានឮសូរសំឡេងអ្វីមួយចេញពីក្នុងព្រៃឲ្យដាស់លោកឪឲ្យភ្ញាក់សំឡេងនោះបានបន្លឺដាស់ដល់លោកឪថាលោកឪតានពីសឹងឡើងលោកឪឆាប់តានឡើងព្រាយខ្លាវាជិតមកដល់ឥឡូវហើយលោកឪឆាប់តានឡើងលោកឪគ្រាន់តែឮសំឡេងដូច្នេះក៏តានពីសឹងភ្លាមបន្ទាប់មកលោកក៏ទតចុះទតឡើងនៅជុំវិញព្រៃនោះក៏ប៉ុន្តែព្រះអង្គពុំបានទតឃើញអ្វីនោះឡើយហើយក៏មិនទាន់មានរឿងអ្វីកើតឡើងចំពោះលោកឪដែរក្រោយមកព្រះអង្គក៏បានធ្វើវិបស្សនាតាំងសមាធិដល់ពេលនោះក៏មានសំឡេងចេញពីក្នុងព្រៃបានស្រែកប្រាប់លោកឪម្ដងទៀតថាមិនបាច់តាំងសមាធិបើទោះបីធ្វើវិបស្សនាបដិបត្តិធម៌ក៏មិនអាចជួយអ្វីបានដែរលោកឪត្រូវតែធ្វើពិធីកម្មឬបដិកម្មគាថាទើបអាចជួយខ្លួនឯងព្រះដេចគុណពីព្រោះវាមានអំណាចមោះមុតខ្លាំងណាស់លោកឪឆាប់ធ្វើតាមពិធីខ្ញុំប្រាប់ទៅលោកឪវាមកដល់ហើយលោកឪខណៈនោះដែរស្រាប់តែលោកឪបានឮសំឡេងខ្លាក្រហមយ៉ាងកងរំពងពេញព្រៃបន្តមកទៀតលោកឪក៏បានឮសំឡេងស្រែកចេញពីខ្លាំងពីក្នុងព្រៃហើយបន្តទៀតថាលោកឪឆាប់ការពារខ្លួនពួកវាមកដល់ហើយលោកឪហើយបន្ទាប់មកសំឡេងខ្លានោះក៏បានឮកាន់តែគៀកឡើងមករកកន្លែងលោកឪដែលកំពុងតែអង្គុយធ្វើវិបស្សនានៅក្រោមដើមឈើដ៏ធំមួយនោះនៅទីបំផុតព្រាយខ្លានោះក៏បានមកដល់កន្លែងលោកឪដែលកំពុងតែធ្វើវិបស្សនានោះហើយស្រែកក្រហមទៅកាន់លោកឪយ៉ាងខ្លាំងឃើញសភាពបែបនេះលោកឪក៏បានសូត្របាលីផ្គរគំនរអស់ដែលបានកោទុកជាស្រេចធ្វើឲ្យភ្នក់នោះឆេះឡើងភ្លាមមួយរំពេចជាធម្មតាពពួកសត្វព្រៃវាតែងតែខ្លាចភ្លើងហើយចំណែកឯព្រាយខ្លាមួយក្បាលនោះ
វាក៏ខ្លាចភ្លើងដែលកំពុងតែឆាបឆេះលើកំណើអស់នោះផងដែរមិនយូរប៉ុន្មានក៏ស្រាប់តែព្រាយខ្លាមួយក្បាលទៀតវាក៏បង្ហាញខ្លួនផងដែរដោយខ្លានោះវាបានក្រហមគួរឲ្យខ្លាចនៅពីក្រោយខ្នងលោកឪព្រាយខ្លាទាំងពីរនោះគឺវាចង់ហក់ចូលទៅស៊ីសាច់លោកឪស៊ីជាអាហារខ្លាំងណាស់ក៏ប៉ុន្តែដោយសារតែព្រាយខ្លាទាំងពីរនោះវាបានខ្លាចភ្លើងអញ្ចឹងហើយទើបពួកវាមិនហ៊ានចូលទៅធ្វើអីលោកឪឡើយនៅគ្រានោះសត្វមច្ចុរាជទាំងពីរវាបានបំរុងត្រឡប់ចូលទៅក្នុងព្រៃវិញដែរតែដោយសារតែពួកវាមិនទាន់អស់ចិត្តពួកវាក៏នៅដើរក្រឡឹងចុះក្រឡឹងឡើងជុំវិញព្រះសង្ឃធុដងនោះគឺពួកវាព្យាយាមខ្លាំងណាស់ដើម្បីចូលទៅជិតលោកឪតែដោយសារតែអំណាចភ្លើងដែលកំពុងតែឆាបឆេះលើគំនរអស់នោះអញ្ចឹងហើយទើបធ្វើឲ្យវាមិនអាចចូលទៅជិតចូលទៅក្បែរព្រះសង្ឃធុដងមួយអង្គនោះបាននៅពេលនោះលោកឪបានទតឃើញស្ថានភាពកំពុងតែល្អប្រសើរឡើងវិញហើយព្រះអង្គក៏ឆ្លៀតឱកាសយករូបសំណាកនោះជារបស់ពិសេសមួយដែលជួយការពារព្រះអង្គមកធ្វើអារាធនាធ្វើជាពិធីកម្មសភាពនៃរូបសំណាកនោះគឺជារូបសំណាកដែលសង់តាំងពីសម័យបុរាណមកម្លេះដែលបានពីបរិសម្នាក់ដែលប្រគេនដល់ព្រះរាជគុណនៅពេលដែលស្ទើរឃើញឱកាសល្អនេះហើយលោកឪក៏ចាប់លើកដៃប្រណម្យតាំងសមាធិធ្វើបដិកាកម្មសូត្រមន្តគាថានៅមន្តវិជ្ជាមិនយូរប៉ុន្មានស្របពេលដែលព្រះរាជគុណកំពុងតែសូត្រគាថារូបសំណាកមួយនោះក៏បានคล้ายទៅជាវិញ្ញាណមនុស្សសម័យបុរាណដែលសភាពលក្ខណៈរបស់ពួកគេនៅពេលនោះគឺកំពុងតែកាន់ដាវសងខាងនៅលើដៃបន្ទាប់មកលោកឪក៏បានធ្វើបដិកាកម្មគាថាដោយមានសង្ឃដីកាថាសូមឲ្យវិញ្ញាណអមនុស្សមួយនោះចូលទៅដេញព្រាយខ្លាដើម្បីឲ្យពួកវាចេញពីទីនេះរំពេចនោះវិញ្ញាណដែលកើតចេញពីរូបសំណាកក៏បានចូលទៅប្រយុទ្ធតតាំងជាមួយទៅនឹងព្រាយខ្លាពីរនោះធ្វើឲ្យសំឡេងខ្លាពីរនោះក៏រំកាន់ខ្លាំងឡើងចំណែកឯលោកឪវិញគិតតែពីសូត្រគាថាដើម្បីជំរុញឲ្យវិញ្ញាណអមនុស្សរូបសំណាកនោះឲ្យមានកម្លាំងប្រយុទ្ធតតាំងជាមួយទៅនឹងខ្លានោះក៏ប៉ុន្តែមិនយូរប៉ុន្មានសំឡេងវិញ្ញាណអមនុស្សដែលកើតចេញពីរូបសំណាកនោះក៏បានស្រែកយ៉ាងខ្លាំងដោយសារតែគេមិនអាចទប់ទល់នឹងព្រាយខ្លាទាំងពីរនោះបានហើយលោកឪខណៈពេលដែលលោកកំពុងតែសូត្រគាថានោះក៏ពិបាកនៅក្នុងខ្លួនផងដែរក៏ព្រោះតែគាថាទាំងនោះមិនអាចផ្ចាញ់ផ្ចាលយកឈ្នះលើព្រាយខ្លាទាំងពីរក្បាលនោះបានឡើយបន្ទាប់មកព្រាយខ្លាទាំងពីរនោះវាក៏បានកំចាត់វិញ្ញាណអមនុស្សដែលកើតចេញពីរូបសំណាករបស់លោកឪនាំឲ្យវិញ្ញាណអមនុស្សបុរាណនោះរលាយចេញពីកន្លែងនោះបាត់ទៅខណៈនោះលោកឪក៏ចាប់ផ្ដើមលើកដៃប្រណម្យជាមួយនឹងរូបសំណាកនោះម្ដងទៀតដោយគោរពយ៉ាងខ្ពង់ខ្ពស់អធិដ្ឋាននិងមានសង្ឃដីកាថាខ្ញុំព្រះករុណាអាត្មាភាពសូមបួងសួងដល់ព្រះរតនត្រ័យគុណឪពុកគុណម្ដាយនិងគ្រូបាអាចារ្យគ្រប់ព្រះអង្គថាខ្ញុំព្រះករុណាអាត្មាភាពសូមផ្ញើជីវិតលើលោកទាំងអស់គ្នាហើយបន្ទាប់ពីបួងសួងដូច្នេះហើយព្រះតេជគុណក៏បានសូត្របដិកកម្មគាថានោះម្ដងទៀតទៅលើរូបសំណាកនោះហើយគ្រានោះដែរព្រាយខ្លាទាំងពីរក៏បានធ្វើដំណើរចាកចេញពីទីនោះព្រោះតែវាដឹងថាចិត្តព្រឹកទៅហើយក៏សុកចិត្តដើរត្រឡប់ចូលទៅក្នុងព្រៃវិញដោយពុំទាន់បានធ្វើអ្វីទៅលើលោកធុដងមួយអង្គនោះឡើយក្រោយពីមច្ចរាជទាំងពីរក្បាលនោះបានចូលក្នុងព្រៃបាត់ព្រះអាទិត្យក៏ចាប់ផ្ដើមរះបំភ្លឺនៅពេលព្រឹកព្រលឹមស្របពេលនោះលោកឪក៏បានគិតនៅក្នុងចិត្តតែអង្គឯងថាសេចក្តីស្លាប់តែងតែកើតមកលើព្រះអង្គគ្រប់ពេលវេលានៅក្នុងព្រៃនេះដោយព្រះអង្គបានដឹងថាថ្ងៃណាមួយព្រះអង្គនឹងត្រូវបាត់បង់ជីវិតនៅក្នុងព្រៃនេះជាក់ជាមិនខានមិនថាថ្ងៃស្អែកឬក៏ថ្ងៃក្រោយគ្រាន់តែថាថ្ងៃនេះគឺជាថ្ងៃសំណាងរបស់ព្រះអង្គតែប៉ុណ្ណោះ
នៅពេលដែលព្រះអង្គកំពុងតែស្មឹងស្មាតសំឡេងដែលស្រែកចេញក៏បានបន្លឺឡើងម្ដងទៀតសូមលោកឪសឹងសិនចុះលោកឪដោយសារតែនឿយហត់អស់កម្លាំងពេកលោកក៏បានសឹងលងលក់មួយស្របក់ទៅបន្ទាប់ពីសឹងបានមួយស្របក់ហើយមេឃក៏បានភ្លឺកាន់តែច្បាស់លោកឪក៏បានរៀបចំប្រដាប់ប្រដាដើម្បីចាកចេញពីក្នុងព្រៃនេះហើយព្រះអង្គគិតថាចាកចេញពីព្រៃអឋាននេះឲ្យបានបន្ទាប់ពីបានរៀបចំហើយព្រះដៃជគុណក៏បាននិមន្តចាកចេញពីទីនោះក៏ប៉ុន្តែក៏ស្រាប់តែមានរឿងមួយបានកើតឡើងមកលើលោកឪគឺក្រោយពេលដែលលោកឪបានធ្វើដំណើរបានមួយសន្ទុះស្រាប់តែលោកឪបានមកដល់កន្លែងដែលលោកឪធ្វើវិបស្សនាកាលពីយប់មិញដដែលពេលនោះមិនដឹងជាហេតុផលអ្វីទេព្រះអង្គក៏ចាប់ផ្ដើមឆ្ងល់និងហួសចិត្តបើទោះបីជាហេតុផលយ៉ាងណាក៏ដោយព្រះដៃជគុណក៏ចាប់ផ្ដើមតាំងព្រះទ័យហើយក៏បានគិតថានឹងស៊ូស្លាប់នៅក្នុងព្រៃអឋានមួយនេះនៅពេលដែលមេឃចាប់ផ្ដើមងងឹតលោកឪក៏ចាប់ផ្ដើមទន្ទិញបាលីគាថាមួយចំនួនរហូតដល់លោកឪបានចេះចាំជាច្រើននៅមុនវិជាការនៅទីនោះបន្ទាប់ពីលោកឪបានចេះចាំនៅមុនវិជាការទាំងអស់នោះហើយលោកឪក៏ចាប់ផ្ដើមយករូបសំណាកមួយនោះមកបញ្ចុះនៅមុនគាថាទៅលើរូបសំណាកមួយនោះប៉ុន្តែបន្ទាប់ពីបានសូត្រមន្តគាថាបញ្ចុះរួចរាល់ហើយក៏ស្រាប់តែរូបសំណាកនោះបានប្រែក្លាយទៅជារូបសំណាកដូចជាយក្សមួយទៅវិញមិនយូរប៉ុន្មានផ្គរក៏ចាប់ផ្ដើមលាន់គងរំពងឡើងហើយបន្តិចក្រោយមកមេឃក៏ចាប់ផ្ដើមភ្លៀងយ៉ាងជោគជាំបានធ្វើឲ្យគំនរអុសដែលកំពុងតែឆេះនោះត្រូវរលត់ងងឹតសូន្យសងក៏ប៉ុន្តែលោកឪមួយអង្គនោះក៏មិនព្រមបញ្ឈប់ពីការធ្វើវិបស្សនាឬតាំងសមាធិនៅក្រោមដើមឈើនោះឡើយនៅពេលនោះបន្ទាប់ពីមេឃឈប់ភ្លៀងហើយក៏ស្រាប់តែមានបរិសម្នាក់មានរបួសពេញខ្លួនបានរត់ចេញពីក្នុងព្រៃនោះចេញពីការឈឺចាប់ហើយរត់សម្ដៅទៅលោកឪដែលកំពុងតែធ្វើវិបស្សនានិងតាំងសមាធិនោះហើយក៏បានស្រែកទៅកាន់លោកឪពីចម្ងាយថាលោកឪសូមជួយខ្ញុំកណាផងលោកឪខ្លាវាមកហើយលោកឪបន្ទាប់ពីលោកឪបានឮសំឡេងនេះហើយលោកឪក៏បានបើកភ្នែកក្រឡេកមើលទៅកាន់បុរសនោះដែលកំពុងតែមានរបួសយ៉ាងធ្ងន់ធ្ងរបែបនេះហើយព្រះដៃជគុណក៏បានងើបហើយដើរសម្ដៅទៅបុរសនោះប៉ុន្តែនៅពេលដែលព្រះអង្គកំពុងតែនិមន្តបានបន្តិចក៏ស្រាប់តែមានស្រមោលមួយបានរត់មកក្បែរព្រះអង្គហើយតាមការពិតនោះគឺបុរសដែលកំពុងមានរបួសនោះនៅសុកសំឡេងក្រហឹមរបស់ខ្លាក៏បានឮចេញពីបុរសម្នាក់ដោយសារតែការក្រហឹមដូចគ្នានឹងសំឡេងក្រហឹមរបស់ព្រាយខ្លាដែលគាត់បានជួបកាលពីយប់មិញព្រះអង្គក៏បានសង្ស័យនិងក៏បានតក់ស្លុតជាខ្លាំងខណៈពេលដែលព្រះដៃជគុណកំពុងតែរន្ធត់នឹងតក់ស្លុតដូច្នេះព្រះអង្គក៏បានទតយ៉ាងច្បាស់តាមការពិតបរិសដែលកំពុងតែស្រែកនោះគេគឺជាព្រាយខ្លាដែលបានប្រែកាឡាមកបោកបញ្ឆោតព្រះអង្គតែប៉ុណ្ណោះពេលដែលព្រះដៃជគុណបានទតឃើញដូច្នេះហើយក៏ប្រញាប់ប្រញាល់តាំងសមាធិនិងបញ្ចុះមន្តអាគមទៅលើរូបសំណាកយក្សនោះបន្ទាប់មករូបសំណាករបស់ព្រះដៃជគុណបានคล้ายទៅយក្សមៀតយ៉ាងធំស្រែកឡើងកងរំពងបន្លាចព្រាយខ្លានោះវិញហើយនៅពេលនោះដែរយក្សដ៏ធំនោះក៏បានធ្វើការប្រយុទ្ធជាមួយខ្លាទាំងពីរនោះការប្រយុទ្ធគ្នារវាងយក្សនិងខ្លានោះក៏បានកើតឡើងបង្កើតបានជាសម្លេងកងរំពងពេញព្រៃមិនយូរប៉ុន្មានព្រាយខ្លាមួយក្បាលក៏ត្រូវបានយក្សនោះវាយឲ្យស្លាប់ដេកដួលនៅលើដីឃើញសភាពមិនស្រួលព្រាយខ្លាមួយទៀតក៏បានប្រឹងរត់គេចយករួចខ្លួនតែក៏ត្រូវបានយក្សនោះហោះបោះពួយដេញតាមជិះពីលើខ្នងហើយបានយកដាវចាក់សម្លាប់ព្រាយខ្លាម្ដងយក្សដែលបានកើតចេញពីមន្តអាគមរបស់លោកឪនៅពេលចេញពីរូបសំណាកនោះក៏បានកម្ចាត់ព្រាយខ្លាទាំងពីរនោះបានសម្រេចបន្ទាប់មក
ពន្លឺវិញ្ញាណរបស់ខ្លាក៏បានហោះចូលទៅមាត់យក្សជាវិញ្ញាណនៃព្រាយខ្លាទាំងពីរនោះដែរហើយដួងវិញ្ញាណរបស់ព្រាយខ្លាដែលចូលទៅក្នុងមាត់យក្សនោះក៏ត្រូវតែទៅទទួលរងកម្មនៅឋាននរកដោយហេតុថានឹងត្រូវបានរូបសំណាកយក្សនោះនឹងបញ្ជូនទៅឋាននរកផ្ទាល់តែម្ដងមិនយូរប៉ុន្មានរូបសំណាកយក្សនោះក៏បានរលាយទៅជាមួយនឹងវិញ្ញាណព្រាយខ្លានោះចេញពីទីនេះបាត់ទៅលោកឪធុដងក៏បានសម្លឹងមើលឃើញព្រាយខ្លាទាំងពីរនោះនៅជុំវិញនោះទៀតឡើយហើយភាពភ័យតក់ស្លុតក៏លែងកើតមានឡើងទៅលើលោកឪទៀតហើយលោកឪធុដងក៏បានបន្តស្នាក់នៅក្នុងព្រៃនោះធ្វើវិបស្សនាតាំងសមាធិជាបន្តទៅទៀត